ដំណើរវិវត្តនៃបាល់ទាត់ខ្មែរនិងកីឡាករដែលធ្លាប់ប្រកបអាជីពនៅលីកបរទេសកីឡាបាល់ទាត់ត្រូវបានកត់ត្រាជាផ្លូវការនៅក្នុងប្រទេសយើងដោយមានការបង្កើតជាក្រុមជម្រើសជាតិលើកដំបូងក្នុងឆ្នាំ1933ដោយយើងតែងតែឃើញនៅលើ hashtag នៃផុសរបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាបាល់ទាត់ខ្មែរឡើងកោតខ្លាំងក្នុងសម័យសង្គមរាស្ត្រនិយមទសវត្សរ៍1960ដោយមានគ្រូបង្វឹកជាជនជាតិឆែកក្រុមជម្រើសជាតិកម្ពុជាកាលនោះបានប្រកួតមិត្តភាពទល់នឹងក្រុមខ្លាំងៗមួយចំនួនជាមួយលទ្ធផលឈ្នះទៅឈ្នះមកទាត់ចូលទៅទាត់ចូលមកនិងមានការសាកជើងជាមួយក្លឹបបរទេសផងដែររួមទាំងក្លឹបបាល់ទាត់ឆែកស្ប៉ាតាប្រាកនៅពហុកីឡដ្ឋានជាតិអូឡាំពិកក្នុងឆ្នាំ1967ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាឡើងដល់ចំណុចកំពូលរបស់ខ្លួននៅដើមទសវត្ស1970តាមរយៈការជម្រុះជាប់ទៅលេងជុំផ្ដាច់ព្រាត់ពានទ្វីបអាស៊ី AFC Asian Cup 1972ហើយទទួលបានចំណាត់ថ្នាក់លេខ4នៅទីបំផុតក្នុងចំណោម6ក្រុមនៅជុំផ្ដាច់ព្រាត់ដែលរៀបចំក្នុងប្រទេសថៃក្រោយអ៊ីស្រាអែលដកខ្លួនពីម្ចាស់ផ្ទះកាលនោះអ៊ីរ៉ង់ឈ្នះជើងឯកខណៈជើងឯករងបានលើកកូរ៉េខាងត្បូងចំណែកម្ចាស់ផ្ទះថៃបានលេខ3នោះជាការបង្ហាញខ្លួនតែម្ដងគត់របស់កម្ពុជាក្នុងជុំផ្ដាច់ព្រាត់ការប្រកួតជើងឯកទ្វីបអាស៊ីក្នុងឆ្នាំ1972នោះផងដែរកម្ពុជាបានឈ្នះជើងឯកពានមិត្តភាពឯករាជ្យវៀតណាមខាងត្បូង South Vietnam Independence Cup 1972បានលេខ3ពានមិត្តភាព Jakarta Anniversary Tournament ដោយកាលនោះខ្មែរឈ្នះសិង្ហបុរី 3-0 ឈ្នះថៃ 2-0 ឈ្នះហ្វីលីពីន 4-0 នៅក្នុងពូលមុនចាញ់ឥណ្ឌូនេស៊ី 0-4 នៅវគ្គខ្វែងរួចឈ្នះមីយ៉ាន់ម៉ា 3-0 នៅវគ្គដណ្ដើមលេខ3ឆ្នាំ1973ខ្មែរបានជើងឯកស្ទួនជាមួយមីយ៉ាន់ម៉ាក្នុងពានមិត្តភាព Korea Cup ក្រោយស្មើគ្នា 0-0 រហូតដល់ចប់វគ្គ Extra Time តាមរយៈសមត្ថភាពលេចធ្លោរបស់កម្ពុជាឆ្នាំនោះមានកីឡាករម្នាក់ចេញទៅប្រកបអាជីពនៅបរទេសលោកប៉ែនផាតត្រូវបានក្លឹបបរទេសជាច្រើនចង់បានតាមការអះអាងរបស់លោកមានក្លឹបនៅអាស៊ីដូចជាក្លឹបហុងកុងក្លឹបវៀតណាមអ៊ីរ៉ង់និងក្លឹបនៅអឺរ៉ុបក្នុងប្រទេសអាល្លឺម៉ង់ផងដែរចង់បានរូបលោកតែទីបំផុតលោកប៉ែនផាតបានជ្រើសរើសក្លឹបថៃរាជប្រជា FC ដោយសារនៅក្បែរខាងកម្ពុជាផងនិងងាយស្រួលនៅចិត្តគ្រួសារផងលោកបានលេងឲ្យក្លឹបនេះពីឆ្នាំ1972ដល់ឆ្នាំ1977រួចទៅបារាំងនិងបានលេងឲ្យក្លឹបមួយចំនួននៅទីនោះភាពរុងរឿងនៃវិស័យបាល់ទាត់ខ្មែរកើតឡើងបានប្រមាណឆ្នាំស្រាប់តែប្រែជារលាយបាត់បង់អស់ព្រមជាមួយវិស័យផ្សេងៗទៀតនៅក្នុងប្រទេសដោយសារការបំផ្លាញរៀបដល់ដីនៃអ្នកដឹកនាំរបបកម្ពុជាប្រជាធិបតេយ្យរវាងថ្ងៃទី17ខែមេសាឆ្នាំ1975មកទល់នឹងថ្ងៃទី7ខែមករាឆ្នាំ1979ក្រោយរបបកម្ពុជាប្រជាធិបតេយ្យដួលរលំខ្មែរត្រូវងើបឡើងវិញចេញពីចំណុចសូន្យស្របពេលនឹងមានសង្គ្រាមស៊ីវិលនិងការបែងចែកទឹកដីនៅឡើយហើយកីឡាបាល់ទាត់ខ្មែរចាប់ផ្ដើមមានសកម្មភាពឡើងវិញតែលក្ខណៈក្នុងស្រុកប៉ុណ្ណោះរហូតមកទល់នឹងឆ្នាំ1995ទើបខ្មែរចាប់ផ្ដើមមានក្រុមបាល់ទាត់ជម្រើសជាតិឡើងវិញចេញប្រកួតលើឆាកអន្តរជាតិជាថ្មីគឺក្នុងព្រឹត្តិការណ៍ SEA Games នៅឈៀងម៉ៃប្រទេសថៃពេលនោះក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាដ៏ក្មេងខ្ចីដែលមិនទាន់ទាំងយល់អំពីក្បួនបាល់ទាត់ឲ្យបានស៊ីជម្រៅនៅឡើយនោះស្ថិតក្នុងពូលជាមួយថៃវៀតណាមឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីយើងបានលេងចាញ់ទាំង4ប្រកួតរបូតគ្រាប់បាល់32គ្រាប់និងគ្មានទាត់ចូលគេទាល់តែសោះប្រកួតទី1យើងចាញ់ឥណ្ឌូនេស៊ី0-10ប្រកួតទី2យើងចាញ់វៀតណាម0-4ប្រកួតទី3យើងចាញ់ម៉ាឡេស៊ី0-9និងប្រកួតទី4យើងចាញ់ថៃ0-9ក្រោយបរាជ័យដ៏ធ្ងន់នោះសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបាននាំយកគ្រូបង្វឹកអឺរ៉ុបដែលមានសញ្ញាបត្រកម្រិតខ្ពស់មកបង្វឹកគឺលោកជូអាឃីមហ្វីកឺតជនជាតិអាល្លឺម៉ង់នៅក្នុងខែមិថុនាឆ្នាំ1996ការមកដល់របស់លោកហ្វីកឺតគឺជារបត់ថ្មីនៃបាល់ទាត់ខ្មែរសម័យក្រោយសង្គ្រាមកីឡាករកម្ពុជាចាប់បានយល់ពិតប្រាកដអំពីកលល្បិចបាល់ទាត់អំពីបច្ចេកទេសនិងចំណេះដឹងសំខាន់ៗមួយចំនួនទៀតជាលទ្ធផលនៅ SEA Games 1997កម្ពុជាឈ្នះ2ប្រកួតនិងចាញ់2ប្រកួតហើយបានលេខ3ក្នុងចំណោម5ក្រុមនៅក្នុងពូល B កាលនោះកម្ពុជាបើកឆាកឈ្នះប្រ៊ុយណេ 4-0 ដោយគ្រាប់បាល់របស់លោកហុកសុចិត្រា2គ្រាប់លោកហែមសំចៃ1គ្រាប់និងលោកសិបសវណ្ណរិទ្ធ1គ្រាប់ប្រកួតទី2លោកហុកសុចិត្រាទាត់ចូលទៀតតែទីបញ្ចប់កម្ពុជាចាញ់សង្ហបុរី1-2
ប្រកួតទី3កម្ពុជាចាញ់ថៃ 0-4 តែប្រកួតចុងក្រោយកម្ពុជាឈ្នះមីយ៉ាន់ម៉ា 3-1 ដោយគ្រាប់បាល់2គ្រាប់របស់លោកហុកសុចិត្រានិង1គ្រាប់ទៀតរបស់លោកតុនវុទ្ធីគឺនៅចុងទសវត្ស 1990 និងដើមឆ្នាំ 2000ដែលក្រុមជម្រើសជាតិកម្ពុជាបង្កើតដោយគ្រូអាឡម៉ង់ Joachim Fickert នោះហើយដែលកីឡាករបាតតខ្មែរចាប់ផ្ដើមមានក្លឹបបរទេសចាចូវចង់បានជាថ្មីច្រើនទស្សវត្សក្រោយពេលលោកប៉ែនផាតបានលេងឲ្យក្លឹបថៃរាជប្រជា FC ពីឆ្នាំ1972ដល់1977កីឡាករខ្មែរពីររូបគឺអង្គកនយនិតនិងកៅវិស័យបានចេញទៅចូលរួមក្លឹបបរទេសគឺក្លឹបលីកទី2វៀតណាម An Giang FC ក្នុងឆ្នាំ2003នៅពេលលោក Fickert ទៅធ្វើជាគ្រូបង្គោលនៅទីនោះលោកហុកសុចិត្រាដែលមានសមត្ថភាពបញ្ចប់ទីយ៉ាងពិសេសនឹងបានឈ្នះពានកីឡាករឆ្នើមរងក្នុងអាស៊ីអាគ្នេយ៍ចុងទសវត្ស1990បន្ទាប់ពីវិរៈរបស់បាល់ទាត់ថៃគេទៅសាក់ស្នាមឿងនោះក៏ត្រូវបានក្លឹបបរទេសមួយចំនួនចង់បានដែរលោកសុចិត្រាធ្លាប់បានទៅបង្ហាញសមត្ថភាពនៅអាល្លឺម៉ង់តាមរយៈការណែនាំរបស់លោកគ្រូ Fickert ហើយចុងក្រោយក្លឹបសង្ហបុរីសឹងតែចុះកិច្ចសន្យាជាមួយលោកទៅហើយដោយផ្ដល់ប្រាក់ខែយ៉ាងច្រើនកាលនោះក៏ប៉ុន្តែចុងក្រោយលោកសុចិត្រាសម្រេចចិត្តមិនទៅវិញដោយសារហេតុផលផ្ទាល់ខ្លួនមួយចំនួនគណៈលោកចិត្តសម្រេចចិត្តចូលនិវត្តន៍ទៅហើយដែរចំណែកក្រោយមកទៀតកីឡាករគួចសុគំភ័ក្រអំឡុងពេលនៅជាមួយខេមរាកីឡាធ្លាប់បានទៅបង្ហាញសមត្ថភាពនៅក្លឹបលីកកំពូលឥណ្ឌូនេស៊ីតែមិនឈានដល់ការចុះកិច្ចសន្យាដោយសារកត្តាកាយសម្បត្តិដែលលីកឥណ្ឌូនេស៊ីទាមទារលោកមាសចាណាក៏ធ្លាប់មានក្លឹបឥណ្ឌូនេស៊ីចង់បានដែរដោយលោកពូកែទាត់បាល់ set piece តែពេលនោះលោកចិត្តចូលនិវត្តន៍ទៅហើយនៅក្នុងឆ្នាំ2010កីឡាករបាល់ទាត់ខ្មែរចាប់ផ្ដើមមានទីផ្សារនៅថៃដោយកូតាកីឡាករអាស៊ីអាគ្នេយ៍កាលនោះកៅសុកងនបានទៅចូលរួមក្លឹបសមុទ្រសខនចានរិទ្ធីបានទៅចូលរួមក្លឹបនគរបឋមរួចសូរិន FC សិនដាលីនបានចូលរួមក្លឹបស្រះកែវ FC លីរាវីបានចូលរួមក្លឹប North Bangkok University FC ស្រីវាសនាបានចូលរួមក្លឹបលើយ City FC ដែលជាក្លឹបក្នុងលីកទី3និងលីកទី2ថៃនៅឆ្នាំ2011ខឹមបូរីបានដើរកន្លងលោកប៉ែនផាតចូលរួមក្លឹបលីកកំពូលថៃស៊ីសកេត FC កាលនោះបន្ទាប់ពីគេបានបង្ហាញសមត្ថភាពលេចធ្លោក្នុងការប្រកួតជម្រើសជើងឯកអាស៊ីអាគ្នេយ៍2010ពិសេសការទាត់ Hattrick ចូលទីឡាវដែលបង្វឹកដោយលោក David Booth ដែលនៅឆ្នាំបន្ទាប់ក្លាយជាគ្រូបង្គោលស៊ីសកេតហើយក៏បានតាក់ទងយកខេមបរីទៅចូលរួមឆ្នាំ2017ទៅមានកីឡាករខ្មែរទៅលេងនៅថៃជាថ្មីគឺកីឡាករ Bin Chanthachri ដែលចូលរួមក្លឹប Krabi FC ក្នុងលីកទី2ថៃនៅឆ្នាំ2017ដែរនោះច័ន្ទវឌ្ឍនាការបានធ្វើការសម្រេចចិត្តធំមួយក្នុងអាជីពដោយទៅប្រកបអាជីពនៅជប៉ុនចូលរួមក្លឹប Fujieda Mai FC ក្នុង J-League 3ដែលធ្វើឲ្យគេក្លាយជាកីឡាករខ្មែរទី1ទៅប្រកបអាជីពនៅជប៉ុនវឌ្ឍនាការផ្ដើមល្បីល្បាញកម្រិតតំបន់ដោយសារព័ត៌មានបរទេសចុះផ្សាយប្រងព្រឹត្តក្នុងឆ្នាំ2015ក្រោយសុត Hattrick ចូលក្រុមខ្លាំងវៀតណាម Bekemit Bin Dieng យ៉ាងគួរភ្ញាក់ផ្អើលនិងរួមចំណែកយ៉ាងសំខាន់ជួយបង្កើតឡើងដល់ផ្ដាច់ព្រាត់ពានមេគង្គក្លឹប Championship យ៉ាងមិនស្មានដល់ហើយគេបានឈ្នះពានរង្វាន់កីឡាករល្អបំផុតប្រចាំពាននេះខណៈនៅក្នុងស្រុកវិញគេបានឈ្នះពានរង្វាន់ផ្ទាល់ខ្លួនសំខាន់យ៉ាងច្រើនរួចទៅហើយមុនទៅជប៉ុនក្លឹបបរទេសក្នុងតំបន់អាស៊ីអាគ្នេយ៍ជាច្រើនក៏ចាប់អារម្មណ៍លើខ្សែប្រយុទ្ធជើងឆ្វេងដ៏មុតស្រួចរបស់កម្ពុជារូបនេះដែរក្រោយពីជប៉ុនមកវិញក្នុងឆ្នាំ2018ក្លឹបថៃសង្ហបុរីមីយ៉ាន់ម៉ាម៉ាឡេស៊ីបន្តចង់បានវឌ្ឍនាការក្នុងចំណោមក្លឹបទាំងអស់នោះក្លឹបម៉ាឡេស៊ីបានផ្ដល់លក្ខខណ្ឌខ្ពស់ជាងគេសម្រាប់វឌ្ឍនាការបាត់ពួកគេចាប់អារម្មណ៍ខ្សែប្រយុទ្ធកម្ពុជារំនេះតាំងពី2016ក្រោយគេទាត់បញ្ចូលទីម៉ាឡេស៊ី2គ្រាប់ម្នាក់ឯងឲ្យកម្ពុជានាំមុខមុន2ដងនៅក្នុងការប្រកួតជើងឯកអាស៊ីអាគ្នេយ៍មុនពេលម៉ាឡេស៊ីវាយបកឈ្នះ3-2វឌ្ឍនាការបានជ្រើសយកក្លឹបយក្សមួយរបស់ម៉ាឡេស៊ីគឺប៉ាហាង FA ឆ្នាំ2019វឌ្ឍនាការបានទៅជួបក្លឹបលីកកំពូលម៉ាឡេស៊ីក្លឹបធំមួយទៀតគឺ PKNS2018ជាឆ្នាំដែលកីឡាករកម្ពុជាត្រូវបានទីផ្សារផ្ទេក្នុងលីកម៉ាឡេស៊ីតាមរយៈកូតាអាស៊ីអាគ្នេយ៍ Bin Chanthachri បានចូលរួមត្រែងកានូ FC 90ភេងចូលរួម PKNP និងប្រាក់មនីដំបានចូលរួមនៃជេរីស៊ីមបិលានក្នុងចំណោមនេះសុទ្ធតែខ្សែប្រយុទ្ធដែលក្លឹបបរទេសទៀមទាក្របាត់កណាក់ជេរីជាខ្សែបម្រើការពារហើយជេរីគឺជាកីឡាករដែលបានលេងនៅលីកកំពូលម៉ាឡេស៊ីយូរជាងគេដែលលេងឲ្យចរៀងកណុ២រដូវកាល2018-2019រួចទៅចុះកិច្ចសន្យាជាមួយក្លឹបលីកកំពូលថៃសុខោថៃបានមួយរយៈខ្លីនៅចុងឆ្នាំ2019តែបានវិលមកម៉ាឡេស៊ីវិញនៅដើមរដូវកាល2020ដោយចូលរួមភារៈឆ្នាំ2018អតីតប្រធានក្រុមជម្រើសជាតិកម្ពុជាប្រកាសរិទ្ធស្វារៀងនិងបង្កេត
ួនឡាបូរ៉ាវីដែលមានវ័យជ្រេរតែហើយនោះបានចូលរួមក្លឹបសុរាត់ធានីក្នុងលីកទី3ថៃមុនចូលនិវត្តន៍នៅឆ្នាំបន្ទាប់អតីតកីឡាករង៉ែតលីទីក៏ធ្លាប់បានចូលរួមក្លឹបទី4ថៃមួយរយៈខ្លីដែរកាលពីដើមឆ្នាំ2018ចុងឆ្នាំ2018កីឡាករច្រឹងពលរដ្ឋបានចុះកិច្ចសន្យា2ឆ្នាំជាមួយក្លឹបយកលីកកំពូលថៃបូរីរ៉ាមយូណៃតេដលើកិច្ចព្រមព្រៀងខ្ចីពីកងជិតពលខាមរៈភូមិន្ទតែដោយសាររបួសជង្គង់ត្រូវការពេលព្យាបាលយូរបូរីរ៉ាមបានបញ្ចប់កិច្ចសន្យានោះវិញហើយនៅដើមរដូវកាល2019ពួកគេបានយកខ្សែបម្រើវៀតណាមលួងស៊ុនត្រុងដែលមានបទពិសោធន៍លេងនៅលីកកូរ៉េមកជំនួសពលរដ្ឋវិញជាកូតាអាស៊ានកាលពីច្រើនឆ្នាំមុនឈិនឈឿនក៏ចិត្តចូលរួមក្លឹបលីកទី3ថៃមួយដែរកាលនោះដោយព្រមព្រៀងលក្ខខណ្ឌផ្ទាល់ខ្លួនរួចហើយតែបន្តមកឈឿនបានបដូរចិត្តហើយបកមកខ្មែរវិញដែលនិយាយអំពីសមិទ្ធផលដែលសហព័ន្ធកីឡាបាល់ទាត់កម្ពុជាសម្រេចបានផ្លែផ្កាមួយចំនួនពីកិច្ចខិតខំអភិវឌ្ឍជាច្រើនឆ្នាំមកនេះភាគច្រើនបានលើក្រុមយុវជនដំបូងក្រុមអុយ16កម្ពុជាឡើងដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពានយុវជនអាស៊ីអាគ្នេយ៍ជាលើកដំបូងក្នុងប្រវត្តិសាស្ត្រក្នុងឆ្នាំ2016តាំងពីពេលនេះត្រូវបានបង្កើតឡើងក្នុងឆ្នាំ2002នៅឆ្នាំ2017ក្រុមនារីអុយ15កម្ពុជាឡើងដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពានយុវជនអាស៊ីអាគ្នេយ៍ជាលើកដំបូងក្នុងប្រវត្តិសាស្ត្រតាំងពីពេលនេះត្រូវបានបង្កើតឡើងក្នុងឆ្នាំ2009ឆ្នាំ2019បាល់ទាត់បរិសុទ្ធកម្ពុជាឡើងដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ SEA Games ជាលើកដំបូងក្នុងប្រវត្តិសាស្ត្រ60ឆ្នាំនៃ SEA Games ពោលគឺតាំងពី1959មកឆ្នាំ2019ដដែលនោះក្រុមអុយ19កម្ពុជាជម្រុះជាប់ទៅជុំផ្ដាច់ព្រាត់ពានយុវជនទ្វីបអាស៊ី AFC Under 19 Championship ជាលើកដំបូងក្នុងរយៈពេល45ឆ្នាំក្រោយបានចូលលេងវគ្គចាច់ពូលពាននេះ3ដងក្នុងឆ្នាំ1963 1972និង1974តែគួរឲ្យស្ដាយជុំផ្ដាច់ព្រាត់ AFC Under 19 Championship 2020ត្រូវបានលុបចោលដោយសារ COVID-19 មានកីឡាកររលកក្រោយល្អៗមួយចំនួនទៀតកំពុងបញ្ចេញពលឺក្នុងលីកកំពូលកម្ពុជានិងក្នុងក្រុមជម្រើសជាតិដែលទំនងនឹងមានឱកាសចេញទៅប្រកបអាជីពនៅក្លឹបបរទេសនៅពេលខាងមុខ